ខ្ញុំមានតាន់យកមកអំសិលទៅខំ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 ខ្ញុំមានតាន់យកមកណាអំសិលគួរតែកន្លះម៉ោងទៅដល់មានកន្លះម៉ោងហើយណាព្រះអំសិលទៅដល់លឿនលឿន